ចាចាចាសុបិនពុកជាមួយវាយដើម្បីចាញ់សំយោគចាញ់អាហ្នឹងចាចាសំយោគអាហ្នឹងយកយកទៅគឺថាយកទៅគឺល្អល្អតែម្ដងចាយកកាលណាយើងយកហើយក្មេងក្មេងឯងត្រូវតែយល់បានឃើញក្មេងក្មេងឯងទៅឃើញពន្លឺថ្ងៃហ្នឹងណាណាអញ្ចឹងបានថាអាការដែលស្រឡាញ់គ្នាគឺថាយើងត្រូវតែផ្ដល់សេចក្តីសុខឲ្យគ្នាមិនចឹងឯងកូនទៅអូយលោកស្រីនិយាយនឹងត្រូវណាចាយើងស្រឡាញ់គ្នាយើងផ្ដល់កិត្តិយសឲ្យគ្នាទៅវិញទៅមកអាចាស្រ័យគ្នាយើងស្រឡាញ់ផ្ដល់នៅក្តីស្រឡាញ់នោះបែបចាំងតែគ្រប់បែបចាំងចាំងឲ្យយើងត្រូវថាជាស្រ័យទោះជាបីមានរឿងនឹងខុសឆ្គងក៏ដោយម្ដងពីរដងបីដងចាំយើងរត់មានប៉ុន្តែហ្នឹងអត្តន័យជ្រាលជ្រៅតែក្រុមគ្រួសារលោកស្រីចាបានជួបជុំគ្នាឲ្យមកទាំងអស់គ្នាទេខាងប្តីចាប្តីខ្ញុំលែងគ្នាតាំងពីកូនមួយម៉េះចាមិនទៅជារៀនអក្សរគេទេគឺរៀនតែអក្សរជាតិយើងអក្សរខ្មែរសុទ្ធតែម្ដងបាទបាទអញ្ចឹងសំណពរឲ្យអ្នកទាំងអស់គ្នាដូចជាមីអូនអស់អស្ចារ្យចាអ្នកគ្រូយើងគ្រប់គ្រប់ក្នុងខ្លួនយើងគឺត្រូវយើងត្រូវតែមានថាជាតិនិយមក្នុងខ្លួនបាទយើងទៅដល់កន្លែងណាក៏ដោយតំបន់ណាក៏ដោយគឺយើងត្រូវតែមានគោលចម្បងមួយថាយើងគឺជាតិនិយមរបស់យើងគឺជាតិខ្មែរជាតិខ្មែរតែម្ដងចុះទៅពេលទៅរៀននៅនៅ LA ហ្នឹងបើជាតិនិយមចឹងយើងរៀនផ្នែកហ្នឹងត្រូវដែរផ្នែកអីដែលខ្ញុំមើលបើផ្នែកដែលខ្ញុំរៀនខ្ញុំមិនអួតទេចាតែនិយាយទៅខ្លាចបងប្អូនភ័យចាអត់ភ័យទេចានិយាយត្រង់ទៅខ្ញុំខ្ញុំនៅរៀននៅខ្ញុំភ័យខ្ញុំនៅរៀននៅ LA នោះអានេះចុកដួលហ៎ចាចាអត់អីទេបាទខ្ញុំរៀននៅ LA នោះគឺខ្ញុំរៀនអំពី express express អីបាទអូបាទ express អាដូចគេផលិតត្រូនផាត់អីហ្នឹងណាអូអានឹង Space X ត្រូវអា Express នឹងលឿនណា